លោកគ្រូបន្តផ្ញើជូនគំនិតអប់រំបន្តទៀតដែលដកស្រង់ចេញពីអត្ថបទខ្លីជាភាសាបារាំងហើយប្រសិនណាបើនិស្សិតដែលចេះភាសាបារាំងរបស់យើងទាំងអស់គ្នាអាចទន្ទឹងបានក៏ទន្ទឹងដែរការរៀនភាសាបរទេសមានពេលខ្លះយើងត្រូវចាំមានពេលខ្លះយើងត្រូវយល់ឧទាហរណ៍វេយ្យាករណ៍នឹងយើងត្រូវការដឹងឬគល់របស់វាដើម្បីយើងប្រើប្រាស់ជាលក្ខណៈផ្លូវការប៉ុន្តែមានពេលខ្លះឃ្លាខ្លះប្រយោគខ្លះយើងទន្ទឹងយល់តែម្ដងដូចយើងទន្ទឹងពុទ្ធភាសិតដូចយើងទន្ទឹងសុភាសិតលក្ខណៈអត្តហិអត្តណោនិថាសពតិនាងធម្មតិនាងចនីតិនឹងយើងទន្ទឹងយល់អញ្ចឹងតែដូចគ្នាដែរអត្ថបទជាភាសាបារាំងនេះចំពោះនិស្សិតដែលមិនចេះភាសាបារាំងកុំចាត់ទុកថាភាសាបារាំងជារបាំង barrier ឬក៏ជា barrier ដែលមិនអាចអនុញ្ញាតឲ្យយើងស្វែងយល់អំពីគំនិតរបស់គេបានពីព្រោះលោកគ្រូបកប្រែនឹងពន្យល់ជូនហើយអញ្ចឹងសូមស្ដាប់ហើយប្រសិនណាបើអាចទន្ទឹងបានជាថ្មីម្ដងទៀតចំពោះនិស្សិតដែលចេះភាសាបារាំងក៏ទន្ទឹងទៅអត្ថបទនេះដកស្រង់ចេញមកពី entrepreneur inspiré entrepreneur inspiré entrepreneur យើងបកថាសហគ្រិន inspiré គឺមានន័យថាដែលត្រូវបានលើកទឹកចិត្តដូច inspire ចឹងគេបានសរសេរថាម៉េចគេបានសរសេរថា vous définissez votre propre vie ne laissez pas les autres écrire votre scénario លោកគ្រូអានម្ដងទៀតឲ្យណា vous définissez votre propre vie ne laissez pas les autres écrire votre scénario យើងបកប្រែមកប៉ាមកមកពាក្យទៅមកពាក្យសិន vous définissez définissez មកពី verb décrire verb décrire នេះយើងបកថាពិពណ៌នាឬក៏ឲ្យនិយមន័យចឹង vous définissez votre propre vie មានន័យថាយើងគឺជាអ្នកកំណត់ដំណើរជីវិតដោយផ្ទាល់របស់យើងផលភវិជីវិតសម័យរបស់យើងនឹងឯងអញ្ចឹងគឺយើងនឹងគឺជាអ្នកតតែងគឺជាអ្នកពិពណ៌នាគឺជាអ្នកកំណត់ដំណើរជីវិតរបស់យើងហ្នឹងឃ្លាទី1របស់គេណា Vous définissez votre propre vie Ne laissez pas les autres laisser les autres មានន័យថាឲ្យអ្នកដទៃនៅប៉ាជាទម្រង់បដិសេធរបស់ភាសាបារាំងដាក់នៅប៉ាមកមានន័យថាបដិសេធដែរ Je mange du pizza ខ្ញុំញ៉ាំ pizzaJe ne mange pas du pizza, ខ្ញុំអត់ញ៉ាំ pizza ទេ Ne laissez pas les autres écrire comme អនុញ្ញាតឲ្យអ្នកដទៃ écrire សរសេរ votre scénario កុំឲ្យអ្នកដទៃមកសរសេរ scénario នៃដំណើរជីវិតរបស់យើងអញ្ចឹងពាក្យ scénario នេះប្រហែលជាអ្នកទាំងអស់គ្នាអាចធ្លាប់ឮនៅក្នុងអង្គហេតុផ្នែកច្បាប់អីក៏គេធ្លាប់យកមកនិយាយដែរសេណារីយ៉ូនៃអង្គហេតុនេះវាជាករណីលួចសេណារីយ៉ូនៃអង្គហេតុនេះវាជាករណីប្រឌិតរឿងឆោបោកសេណារីយ៉ូនេះពាក់ព័ន្ធរឿងរំលោភលើសេចក្តីទុកចិត្តឡានឡាប៉ុនសេណារីយ៉ូនៅក្នុងន័យធម្មតានេះលោកគ្រូអានជូនហើយព្យាយាមបកប្រែសង្ខេបឲ្យយល់លើសេណារីយ៉ូឯតង់ដុកគឺមកអេក្រីប៉ាអូឬ plusieursscénariste qui expose de manière détaillée les événements et les situations d'une œuvre audiovisuelle, quel que soit en long métrage du cinéma, en téléfilm, en épisode de série télévisée, en documentaire et en métrage, en clip, une publicité, en film d'animation ou autre, et permet sa mise en production et sa réalisation.លោកគ្រូបកនៃសង្ខេបមានន័យថាសេណារីយ៉ូហ្នឹងគឺជាឯកសារដែលគេសរសេរជាលក្ខអសរមួយដោយអ្នកតតែងហើយដែលគេបង្ហាញលំអិតអំពីព្រឹត្តិការណ៍ឬស្ថានភាពណាមួយនៅក្នុងខ្សែភាពយន្តក៏មាននៅក្នុងសោតទស្សន៍ក៏មានដែរអញ្ចឹងនិយាយភាសាសាមញ្ញមានន័យថាដំណើររឿងបាទដំណើររឿងដំណើរនៃអង្គហេតុអញ្ចឹងជីវិតរបស់យើងគឺយើងជាអ្នកតតែងយើងជាអ្នកកំណត់មេតិកាកំណត់ដំណើរឆ្ពោះទៅមុខនៃជីវិតហ្នឹងមិនគួរណាឲ្យអ្នកដទៃជាអ្នករៀបចំឲ្យយើងទេអញ្ចឹងកំណត់ហ្នឹងគឺចង់បញ្ជាក់ជូនអញ្ចឹងថាយើងចង់ធ្វើអីយើងខិតខំប្រឹងប្រែងតតែងមេតិកាដើម្បីឆ្ពោះទៅរកដំណើរ
chỉ vật bỏ dưỡng nông tờ cũng ảnh nhá ở nhà đầu tế chỉ nhẹ cầm nọt vì pro viên mình chụp chơi đôi của đồ này thì